សូមក្រាបថ្វាយបង្គំនៃគុណគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទឥឡូវពេលនេះខ្ញុំគណៈអាត្មាភាពកំពុងតែស្ថិតនៅទីតាំងវត្តរាជពោនៅនឹងស្ថានីយវិទ្យុព្រះពុទ្ធសាសនា 106.25 នៅក្នុងក្រុងសៀមរាបឥឡូវនេះគឺជាពុទ្ធសាវកទាំង80រូបដែលកសាងឡើងដោយគណៈកម្មការវត្តរាជបូតែម្ដងហើយថ្ងៃនេះគឺជាថ្ងៃសិលដែលយើងនឹងធ្វើប្រពៃនៅពិធីដង្ហែព្រះសារីរិកធាតុនិងប្រពៃបូជាចំពោះដើមពោធិព្រឹក្សហើយញាតិញោមនឹងធ្វើការនមស្ការចំពោះព្រះរតនត្រ័យនិងសម្ដែងអំពីព្រះធម៌វិសេសទេសនាដើម្បីញ៉ាំងឲ្យបរិសុទ្ធសិលនឹងមានការបរិសុទ្ធឲ្យប្រសើរឡើងញ៉ាំងសទ្ធាញាតិញោមពុទ្ធបរិស័ទឲ្យកាន់តែជ្រះថ្លារីករាយចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នារងចាំទស្សនាឯការដង្ហែនៅព្រះសារីរិកធាតុអត់អីខ្ញុំបោះចុះដង្ហែនៅព្រះសារីរិកធាតុនិងសម្ដែងព្រះធម៌វិសេសទេសនាសូមឲ្យជ្រះថ្លាអំពីចម្ងាយហើយការជ្រះថ្លាអំពីចម្ងាយក្នុងអនុមោទនាប៉ុណ្ណឹងគឺបានបន់ដោយកណនីរត់បានទេនេះគឺសកម្មភាពរបស់ញាតិញោមខ្លះដែលកើតមកសម្អាតទីអារាមនៅក្នុងវត្តរាជបូររបស់យើងនឹងគឺថាស្ងាត់គួរឲ្យជ្រះថ្លាគួរឲ្យបដិបត្តិសម្បើមណាស់សទ្ធារបស់ញាតិញោមទាំងអស់នេះគឺកើតឡើងអំពីសទ្ធាចេញអំពីទឹកចិត្តដ៏ស្មោះស្ម័គ្រសទ្ធាកើតចេញអំពីសេចក្តីជ្រះថ្លាដ៏ពិតប្រាកដអត់មានបន្ទិលសង្ស័យនៅក្នុងខ្លួនទេគឺគាត់មកបោច្រាស់ច្រៀងរាល់ថ្ងៃមិនថាថ្ងៃសិលមិនឬថ្ងៃមិនសិលទេ